ថ្ងៃនេះគឺជាថ្ងៃលាភថ្ងៃជ័យថ្ងៃសិរីសួស្តីរបស់ខ្ញុំណាគ្នាយើងគឺក្រុមហ៊ុនតម្លាក់ពេជ្រចំនួន6000ពេជ្រដើម្បីឲ្យយើងចាប់ skin ឈុតចេញថ្មីអានេះគឺយើងចាប់ទៅគឺឈុតដូរកអាវគឺយើងធ្វើការចាប់តែម្ដងទៅគ្នាយើងអានេះគឺជា TikTok ថ្មីរបស់ខ្ញុំណាគ្នាយើងបងប្អូនកុំភ្លេចជួយ follow TikTok ថ្មីខ្ញុំម្នាក់មួយផងណាគ្នាយើងជួយ like ផងជួយ comment ម្នាក់មួយផងព្រោះ TikTok ខ្ញុំគេ ban អស់ច្រើននៅហ្នឹងហើយយើងចាប់លើកដំបូងដូចអត់បានទេគ្នាយើងចាប់ជាមួយអាឈុតនេះអត់បានមែនសង្ស័យអូខ្ញុំសង្ស័យចូលដើមឯគ្នាយើង6000ពេជ្រហ្នឹងមិនស្រួលចូលពេជ្រខ្ញុំដើមទៀតមិនបានទេមិនស្រួលហ៎អត់បានមែននេះចប់បដ ாய் អាយ៉ាបានមួយតាគ្នាយើងបានមួយឯងមានធ្វើការចាប់តទៀតបានទៀតអត់បានទេស្អីចូលដើមមែននេះអូបានមួយទៀតតាគ្នាយើងនេះបានពីរតាអូសង្ស័យអាដបងវាធ្វើសើគ្នាយើងដល់ពេលចុងក្រោយវាឲ្យយើងអាដបងដបងវារៀងបញ្ញាអារម្មណ៍យើងដល់ពេលចុងក្រោយទៅវាឲ្យយើងរៀងច្រើនតិចឯងតើទៅការចាប់តទៀតដូចអត់បានទេអាយ៉ាបានទៀតនេះចាំមើលប្រហែលរួចដើមឬក៏ចូលដើមចាំមើលមើលបើថាសល់ពេជ្រទៀតលយឥឡូវបាន4គ្រាប់ហើយនេះក្រុមហ៊ុននេះពិតជាធ្វើសើមិនសល់មួយគ្រាប់ទៀតទេគ្នាយើងមួយគ្រាប់ទៀតគឺបានឈុតអីឥឡូវបាន skin កំភ្លើងជាមួយចង់ដឹងថាវាជាប់ top លេខប៉ុន្មានណាគ្នាយើងគឺនឹងជាប់ top ខ្ទង់2000ជាងហើយកុំភ្លេច follow TikTok ថ្មីខ្ញុំម្នាក់មួយផងគ្នាយើងជាពិសេសអាចុងក្រោយចាប់អត់ងាយបានទេគ្នាយើងគឺតឹងខ្លាំងមែនតើអាចុងក្រោយគឺតឹងទ្រុងណាតើយើងធ្វើការចាប់តទៀតចុំអត់បានអត់បានចឹងសង្ស័យចុងក្រោយវេទនាបានអីយ៉ាបានតែគ្នាយើងនេះគ្រប់5នេះកប់សេរីតែម្ដងលយលយគ្នាយើងលយតើឥឡូវយើងធ្វើការ claim តែម្ដងទៅគ្នាយើង claim ជាមួយនឹងឈុតចេញថ្មីរបស់យើងណែកប់សេរីលោតចាក់ដាវលោតអីមកអែមជាមួយវាចេញអីគេលោតcongratulation មកនេះគ្នាយើងវាជាប់ top នេះចង់រៀងកាំងខាំងវាជាប់ top ជាប់ top លេខ2629គ្នាយើងឥឡូវយើងធ្វើការ claim តែម្ដងទៅពេល claim ហើយដូចរៀងរែកឲ្យច្រឡំនិយាយចង់ចំមករៀងលេខច្រឡំរែកលេខហើយយើង claim ដាវមួយទៀត skin shot ទុកមួយហើយនឹង skin ដាវអានេះ skin សាក់សព skin សាក់សពជាមួយនឹង skin រូបថត platinum platinum ជាមួយនឹង banner អានេះ banner កប់សេរីតែម្ដងមកលយកប់នេះធ្វើការ claim អញ្ចឹងវីដេអូមានប៉ុណ្ណឹង bye bye គ្នាយើង។